បាទសួស្តីពុកម៉ែបងប្អូនទាំងគ្នាមកកាន់វីដេអូបើកប្រអប់ម៉ូទ័រសក់ខ្យល់ម៉ាក Makita ដែលដំណើរការដោយថ្មប្រភេទ 12V បាទដែលខ្ញុំកំពុងកាន់នេះបាទ 12V Max បាទចំពោះមួយប្រអប់នេះតែម្ដងគឺមានលេខកូដ MP100DZ បាទ MP100DZ គឺជាលេខកូដរបស់វាបាទហើយមាន Z នៅខាងចុងនេះគឺសំដៅទៅលើប្រអប់នេះมันបានរួមបញ្ចូលជាមួយនឹងថ្មនៅឆ្នាំងសាកទេសម្រាប់បងប្អូនទាំងគ្នាដែលមានថ្មនៅឆ្នាំងសាកហើយបងប្អូនទាំងគ្នាអាចទិញបាទតែទូម៉ូទ័រនេះទៅគឺចំណេញថវិកាបាទថាបងប្អូនទាំងគ្នាមានថ្ម 12V របស់ Makita ឆ្នាំងសាក 12V របស់ Makita បងប្អូនទិញតែទូម៉ូទ័រនេះទៅសម្រាប់បងប្អូនទាំងគ្នាដែលមិនទាន់មានបាទថ្មនៅឆ្នាំងសាកបងប្អូនទាំងគ្នាអាចទិញព្រមគ្នាទៅតែម្ដងណាបងប្អូនទាំងគ្នាបាទហើយនៅផ្នែកខាងលើគឺមាន logo brand Makita ឈ្មោះរបស់វាជាភាសាអង់គ្លេសគឺ cordless inflator នេះមើលសញ្ញា CXT នេះគឺសំដៅទៅលើបាទថ្ម 12V របស់វានេះបាទទៅលើថ្ម 12V បាទក៏មាននេះមើលសញ្ញា CXT ដែរណាបងប្អូនទាំងគ្នាបាទអញ្ចឹង CXT នេះគឺពាក្យពេញរបស់វាគឺ compact extreme technology តោះបង្កើតប្រអប់បើកភ្លើងបន្តិចមិញវាចាំងប្រអប់អូខេហើយហ្នឹងក្នុងហ្នឹងមានសភៅណែនាំពីការប្រើប្រាស់បាទប្រវែងទយោគឺ6បាទ6ទឹកបាទប្រវែងយោនេះគឺ6ទឹកទយោខ្យល់ហ្នឹង6ទឹកបាទគឺធ្វើការដាក់ថ្មចូលនេះថ្ម 12V បាទជើងរបស់វាអូខេបាទនៅផ្នែកនេះគឺមាន sticker នេះ sticker Makita បាទ Makita MP100D នៅលើប្រអប់សរសេរថា MP100DZ ដែល Z ខាងចុងបញ្ជាក់ថាអត់មានថ្មនៅឆ្អឹងសាកតែនៅលើទូម៉ូទ័រដាក់ថា MP100D បាទគឺជាលេខ model របស់ម៉ូទ័រនេះផ្ទាល់បាទ MP100D បាទអូខេហើយនេះគឺបាទខាងនេះគឺមានស៊ុំពណ៌ខ្មៅបាទស៊ុំពណ៌ខ្មៅពត់ជាមួយនឹងអក្សរ Makita នេះបាទ Makita logo brand Makita ហើយមានប៊ូតុងបាទចុចបើកដំណើរការនេះបាទប៊ូតុងនេះគឺប៊ូតុងគេហៅថាប៊ូតុងដំណើរការនៅពេលដែលយើងចុចពប់មកបាទគឺម៉ូទ័រនេះយើងអាចធ្វើការសប់បានហើយណាបងប្អូនគ្នាបាទបន្តទៀតយើងសម្អាងទៅលើបាទភ្លើងនៅខាងមុខនេះបាទនៅពេលដែលខ្ញុំចុចប៊ូតុងបិទភ្លើងនឹងបិទដែរណាអញ្ចឹងបងប្អូនគ្នាចំណាំថាភ្លើងនេះបិទគឺបានន័យថាយើងមិនអាចចុចកុងតាក់ដំណើរការបានទេលុះត្រាតែយើងបាទធ្វើការចុចប៊ូតុងមួយនេះបាទដើម្បីឲ្យបាទម៉ូទ័រនេះរៀបរយក្នុងការដំណើរការណាអូខេយើងផ្នែកខាងលើបាទយើងចូលដល់ផ្នែកខាងលើគឺមានបាទគឺមាន screen LED មួយបាទដែលយើងអាចមើលបាទអាចមើលលេខនៅលើហ្នឹងហើយមានប៊ូតុងចំនួន3បាទប៊ូតុងទី1នេះគឺកំណត់ຂະຫນាតរបស់វាមាន PSI មាន bar មានបាទ kilo pascal យ៉ាងមកនេះបាទ PSI bar kilo pascal ហើយផ្នែកខាងនេះគឺមានបាទប៊ូតុងសញ្ញាដកបាទប៊ូតុងសញ្ញាបូកយ៉ាងមកណាសម្រាប់ set បងប្អូនអរគ្នា set ប៉ុន្មានឧទាហរណ៍ថាខ្ញុំដាក់ຂະຫນាត PSI នេះ kilo pascal បាទនេះ PSI ខ្ញុំដាក់ប្រហែល PSI ខ្ញុំដាក់26 PSI លោតផ្លឹបផ្លែទៅ0វិញបាទ0យើងចុចរហូតដល់បាទចុចដល់ប៉ុណ្ណឹងគឺវាធ្វើការផ្ដាច់អូតូបាទអញ្ចឹងចំពោះម៉ូទ័រនេះគឺយើងមើលបាទຂະຫນាតរបស់វានេះ121បាទ121 PSI អញ្ចឹងសមត្ថភាពរបស់វាអាចសបបានរហូតដល់121 PSI ហើយនឹង830 kilo pascal បាទ830 kilo pascal បើយើងគិតជាបាបាទបាន8.3បាណាអូខេហើយផ្នែកខាងក្រោយគឺមានបាទគឺមានវ៉ាល់ចំនួន3ប្រភេទអូខេវ៉ាល់ទី1នេះគឺជាវ៉ាល់សម្រាប់សបពងបាទទី2នេះគឺជាវ៉ាល់សម្រាប់សបបាល់ទី3នេះសម្រាប់សបកង់ខ្មែរកង់អីចឹងទៅណាបងប្អូនគ្នាបាទអូខេហើយនេះគឺបាទគឺក្បាលកលឹះរបស់វាបាទក្បាលឆ្នុករបស់វាហ្នឹងហើយបន្តទៀតមានជាមួយនឹងបាទសម្រាប់ clip នេះតកៀបណាអូខេលឺអូខេណានៅផ្នែកខាងនេះគឺមានកន្លែងសោកបាទសោកទៅយកខ្យល់នេះបាទមានសោកហ្នឹងឃើញទេអែមហ្នឹងបងប្អូនគ្នាអញ្ចឹងយើងធ្វើការដាក់ចូលវិញអូខេបាទអញ្ចឹងខ្ញុំចុចប៊ូតុងបិទវាបាទអូខេចំពោះវីដេអូបាទបើកប្រអប់ជាមួយនឹងម៉ូទ័រសបខ្យល់បាទ Makita ដែលដំណើរការដោយថ្ម 12V លេខ model លេខកូដរបស់វាហ្នឹង
MP100DZ ខ្ញុំបាទមានប៉ុណ្ណឹងទេសម្រាប់បងប្អូនអ្នកគ្នាមានចំណាប់អារម្មណ៍អាច comment នៅខាងក្រោមវីដេអូឬក៏តាក់ទងលេខទូរស័ព្ទដែលខ្ញុំសរសេរនៅក្នុង description ហើយបងប្អូនអ្នកគ្នាក៏អាចបាទលើកទឹកចិត្តខ្ញុំឲ្យធ្វើវីដេអូបន្តទៀតតាមរយៈការចុចបាទ like share ហើយនិង subscribe ណាអរគុណច្រើនបងប្អូនអ្នកគ្នាបាយបាយ